ลูกรองชนหนึ่งสกามจุนมวยจุ่มนู้นริกุลตลาการทากาดอกเลงพิจอบจุ่มมวยและคันตั้งเริงเนื้อตะจีเรื่องอายุติทอสำหรับปุบบอดกระทรวงการบริษัทกัมพูชีทากาดตัวนักการระบาดอเมริกเลือมุนไทรยุทธิกัมพูชีจิกาปราอำนาจหัวปรุงแดน UNHCR หนึ่งองค์การสิทธิมนุษย์อันตรายจิต Human Rights Watch เข้าตัวอัญญาโทไทยกรณีจับบรรจุจุนพิคลุนขมายปีประเทศไทยเตอร์กัมพูชีในขณะการสายนิริตรีนี้ได้ยื่นหนึ่งมีบทสืบทอดจิมมวยลูกรองชนกัญญาเชื่อนดาราวีหนึ่งลูกฮุยวันนาเรียนที่วิธีการในสนามวิจิตรอาซีสไรยื่นหนึ่งเจเจคเนียอปีวัปปะทออันจุยอังอันจุยอังยระวิงรัฐบาลกัมพูชีหนึ่งไทยหนึ่งพอดมีนมวยจำนวนตีดบาดเจ็บต่อติดนิชบาดจนจัดบทสุ่มจุนพอดมีนแตงนิพุสดาบาลูกนิริกัญญาจิตติมิตรีตุลาการระบบกรงพนมเปิงบานดอเลงลูกรองชนหนึ่งสกามจุนสังกุมสกามจุนนโยบายจำมวยจำนวนปีปุ่นตนเนกีหายในทั้งไงติดดับปีแค่วิจการนี้บนตัวปีปุ่กวาดจอบปุ่นตนเนกีจนหลอกปีดับแค่ตือเชียงดับพรำแค่ก็ปนใจลูกรองชนหนึ่งสกามมวยสกามจุนมวยจำนวนริคุณทากาดอเลงจอบจมวยหนึ่งและคันตั้งรังจิจารนี้เนื้อแต่จีเรื่องอายุติทัวสำหรับปุ่กวาดเนื้อไตรแค่สนองมีสกเดริกาอันปีเรื่องนี้จุลุกในเนียงปีรัฐนีวอชิงตันដឹកនាំសហជីពនឹងជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនព្រមទាំងសកម្មជនមួយចំនួនត្រូវបានដោះលែងពីពន្ធនាគារជាបន្តបន្ទាប់នៅថ្ងៃទី12ខែវិច្ឆិកាបន្ទាប់ពីជាប់ឃុំគ្រប់ចំនួនកំណត់សកម្មជនទាំងនេះខ្លះមានរូបកាយស្លេកស្លាំងនិងស្គមស្គាំងប្រហាក់ប្រហែលគ្នាប៉ុន្តែពួកគាត់នៅតែបង្ហាញស្មារតីនិងជំហររឹងមាំដដែលក្រុមគ្រួសារសាច់ញាតិមិត្តភ័ក្តិនិងប្រជាពលរដ្ឋប្រមាណជាង200នាក់បានរងចាំទទួលស្វាគមន៍ពួកគាត់នៅខាងមុខពន្ធនាគារលោករងឈុនដែលមានចងទងជាតិខ្មែរនៅលើក្បាលបានថ្លែងដោយសេចក្តីក្លាហាននៅចំពោះមុខប្រជាពលរដ្ឋដែលបានទៅទទួលលោកនៅខាងមុខពន្ធនាគារថាពន្ធនាគារមិនអាចបំបាក់ស្មារតីលោកបានទេលោកបន្តថាទោះបីជាលោកចេញពីពន្ធនាគារក្តីក៏នៅតែអយុត្តិធម៌សម្រាប់លោកនិងសកម្មជនផ្សេងទៀតដដែលព្រោះតុលាការនៅតែបន្តរក្សាបទចោទប្រកាន់ដូចគ្នានិងពិន័យប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ថែមទៀតផងលោករងឈុនអំពាវនាវឲ្យប្រជាពលរដ្ឋយុវជនក្រុមបញ្ញវន្តនិងគ្រូបង្រៀនត្រូវរួមគ្នាសាមគ្គីដើម្បីជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាខ្ញុំរងឈុនមកជួបបងប្អូនវិញហើយបានដើរចេញពីពន្ធនាគារជាមួយប្រធានគណៈបកផ្នែកឆ្នះគឺលោកសួងសុផាន់លោកសួងសុផាន់លើកឡើងថាលោកនៅតែមានឆន្ទៈនិងស្មារតីរឹងមាំដដែលព្រមទាំងត្រៀមបន្តសកម្មភាពនយោបាយរបស់លោកឡើងវិញដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋក្រោយមានប្រជាពលរដ្ឋជាច្រើនបានប្រមូលផ្ដុំគ្នារងចាំទទួលលោករងឈុនអាជ្ញាធររបបក្រុងភ្នំពេញក៏បានពង្រាយកងកម្លាំងចម្រុះជាច្រើននៅតាមដងផ្លូវមុខពន្ធនាគារដើម្បីឃ្លាំមើលនិងរងចាំទប់ស្កាត់កុំឲ្យមានការដង្ហែក្បួនការដោះលែងលោករងឈុននេះប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរភ្នំពេញលោកយុណារងនៅព្រឹកថ្ងៃទី12ខែវិច្ឆិកាបានសម្រេចដំកល់ការផ្ដំទោសលោករងឈុនប៉ុន្តែបានបន្ថយទោសជាប់ពន្ធនាគារមកនៅត្រឹមរយៈពេល15ខែនិង11ថ្ងៃនៃទោសពន្ធនាគារសរុប24ខែហើយទោសដែលនៅសល់ត្រូវបានព្យួរចំណែកកញ្ញាសកនិកាវិញសាលាឧទ្ធរសម្រេចឲ្យជាប់ពន្ធនាគារចំនួន15ខែនិង5ថ្ងៃនៃទោសសរុបចំនួន20ខែដោយទោសដែលនៅសល់ត្រូវព្យួរចំពោះលោកតននិមលត្រូវបានស្លាវធរសម្រាប់ឲ្យជាប់ពន្ធនាគារចំនួន14ខែនិង24ថ្ងៃនៃទោសសរុបចំនួន20ខែដោយទោសដែលនៅសល់ត្រូវព្យួរដូចគ្នាបើគិតពីថ្ងៃចាប់ខ្លួនមក
លោករងឈុននិងកញ្ញាសកនិកាបានជាប់ពន្ធនាគារអស់រយៈពេលជាង15ខែមកហើយដូច្នេះអ្នកទាំងពីរគ្រប់ចំនួនកំណត់ដែលត្រូវដោះលែងនៅថ្ងៃទី12ខែវិច្ឆិការីឯលោកតននិមលបានជាប់ពន្ធនាគារអស់រយៈពេលជាង12ខែទោះជាយ៉ាងណាស្លាវថោបានសម្រេចផ្ជួសទោសសាកល្បងអ្នកទាំង3ចំនួន3ឆ្នាំផងដែរក្រោយពេលដោះលែងនេះដោយតម្រូវឲ្យអ្នកទាំង3គោរពនៅវិធានការដ៏តឹងរ៉ឹងជាច្រើនដូចជាមិនអាចតាក់ទងជាមួយគ្នាហើយត្រូវរាយការណ៍ជូនព្រះរាជអាជ្ញានៅពេលអ្នកទាំង3ផ្លាស់ប្ដូរទីលំនៅឬការងារជាដើមលោកមេធាវីសំសុគង្គថ្លែងថាកូនក្តីរបស់លោកទាំង3រូបនៅតែចាប់ទុកថាការសម្រេចនេះគឺជារឿងអយុត្តិធម៌ហើយពួកគាត់បានប្រាប់លោកភ្លាមៗដើម្បីជួយដាក់បណ្ដឹងជំទាស់ទៅតុលាការកំពូលទៀតនៅពេលដែលប្រកាសសារកាបែរជាកូនក្ដីរបស់ខ្ញុំទាំង3នាក់ហ្នឹងនៅតែមានឈ្មោះថាជាអ្នកមានកំហុសហើយនឹងប្រងទៀតទៅហើយថែមទាំងដាក់លក្ខខណ្ឌចំនួន7មានដែលធ្វើឲ្យការសម្រេចនេះមិនបានប្រកបជាយុត្តិធម៌ចំពោះពួកគាត់នៅថ្ងៃដដែលនេះអ្នកដែលតវ៉ាទាមទារឲ្យដោះលែងលោករងឈុនរួមមានក្រុមយុវជនខ្មែរថាវរៈលោកហ៊ុនវណ្ណៈលោកស្រីឈឿនដារាវីនិងសកម្មជនគណៈបកសង្គ្រោះជាតិលោកប៉ាន់ច័ន្ទសង្គ្រាមក៏ត្រូវបានដោះលែងពីពន្ធនាគារដែរសមាជិកខ្មែរថាវរៈលោកហ៊ុនវណ្ណៈថ្លែងថាលោកត្រេកអរដែលរូបលោកនិងសកម្មជនផ្សេងទៀតត្រូវបានដោះលែងជាបន្តបន្ទាប់ក្រោយជាប់ឃុំនិងរងទុក្ខវេទនាក្នុងពន្ធនាគារជាង1ឆ្នាំដោយអយុត្តិធម៌លោកបន្តថាការដាក់ទោសពួកលោកកន្លងមកនេះมันអាចបញ្ឈប់ពួកលោកក្នុងការបន្តទាមទារយុត្តិធម៌សង្គមបានទេពួកយើងទៅតាមរឿងសំណុំចឹងមុនការចាត់ទុនពួកយើងនេះគឺយើងចង់រកយុត្តិធម៌ជូនគ្រូរងទុនតែជាវិរៈបរោះការងារផ្សេងរបស់យើងណាហើយបន្តមកយុត្តិធម៌នោះមកស្ញាក់មកលើទាមទារទៀតតែចឹងគឺយើងត្រូវតែរកយុត្តិធម៌ឲ្យខ្លួនឯងជាពិសេសរកយុត្តិធម៌សម្រាប់សកម្មជនទៅឲ្យក្រោយទៀតសមាជិកខ្មែរថាវរៈមួយរូបទៀតគឺលោកស្រីឈឿនដារាវីរៀបរាប់ទាំងទឹកភ្នែកនៅខាងមុខពន្ធនាគារថាជារឿងឈឺចាប់និងអយុត្តិធម៌បំផុតដែលតុលាការសម្រេចឲ្យពួកលោកស្រីមានទោសជាប់ពន្ធនាគារដោយសារតែការអនុវត្តសិទ្ធិសេរីភាពរបស់ខ្លួនទោះជាយ៉ាងណានាងនៅតែប្រកាន់ខ្ជាប់នូវគោលជំហរដោយដើមដដែលវាអយុត្តិធម៌ព្រោះយើងប្រើសិទ្ធិយើងជាប្រជាពលរដ្ឋពេលឈឺយើងត្រូវការស្រែកឲ្យយើងមិនអាចអន់ជើងសាទេក្នុងប្រទេសប្រជាធិបតេយ្យពលរដ្ឋមានសិទ្ធិក្នុងការសម្ដែងមតិហើយការចាប់នេះគឺបំពានច្បាប់ខ្ញុំមិនអាចទទួលយកបានទេហើយការចាប់ឃុំនេះស្មើនឹងសម្លាប់ស្មារតីជាតិនិយមរបស់ពលរដ្ឋខ្លួនឯងចាខ្ញុំកាន់តែតស៊ូលើដើមអញ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនលោករងឈុនកាលពីយប់ថ្ងៃទី31ខែកក្កដាឆ្នាំ2020ក្រោយពីលោកចេញសេចក្តីថ្លែងការណ៍អំពីបញ្ហាកសិករខ្មែរបាត់ដីធ្លីនៅក្បែរតំបន់ព្រំដែនក្នុងខេត្តត្បូងឃ្មុំទៅប្រទេសវៀតណាមក្រោយមកអញ្ញាធរក្រុងភ្នំពេញក៏បានបន្តចាប់ខ្លួនអ្នកតវ៉ាទាមទារដោះលែងលោករងឈុនជាច្រើនអ្នកទៀតដាក់ពន្ធនាគារជាបន្តបន្ទាប់ក្នុងអំឡុងខែសីហានិងខែកញ្ញាឆ្នាំ2020ក្នុងនោះមានទាំងក្រុមយុវជនខ្មែរថាវរៈក្រុមយុវជនសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែររួមទាំងសកម្មជនគណៈបកសង្គ្រោះជាតិផងដែរតុលាការរបបក្រុងភ្នំពេញបានចោទប្រកាន់ពួកគាត់ដូចគ្នាពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករុណាស្វាគមន៍ចំពោះការដោះលែងសកម្មជនជាបន្តបន្ទាប់នេះប៉ុន្តែលោកនៅតែស្នើឲ្យតុលាការទម្លាក់ចោលនូវបទចោទប្រកាន់លើពួកគាត់ទាំងអស់ដើម្បីឲ្យពួកគាត់មានសិទ្ធិសេរីភាពពេញលេញឡើងវិញសាធារណមតិពីប្រជាពលរដ្ឋក៏គេយល់បែបហ្នឹងជាធម្មតាការដោះលែងមនុស្សឲ្យជាប់នៅលក្ខខណ្ឌគឺស្មើនឹងការខ្វះវែងនៅសិទ្ធិសេរីភាពឲ្យដើរហ្នឹងហើយអញ្ចឹងវាអត់សមស្របទៅសិទ្ធិសេរីភាពរបស់ពួកគាត់នៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យទេអញ្ចឹងទាំងអស់នេះវាអាចជាហេតុផលដែលធ្វើឲ្យពួកគាត់អភិបាលក្នុងការអនុវត្តនៅសិទ្ធិសេរីភាពរបស់ខ្លួនដែលសមស្របទៅតាមច្បាប់ប្រទេសយើងជាតែច្បាប់កម្ពុជាហើយនៅពាក់ព័ន្ធទៅនឹងច្បាប់អន្តរជាតិផងដែរដែលយើងបានផ្ដល់ពិចារណាហ្នឹងក្រុមអង្គការជាតិអន្តរជាតិនិងក្រុមប្រទេសប្រជាធិបតេយ្យព្រមទាំងអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានចាត់ទុកថាការចាប់ខ្លួននិងការចោទប្រកាន់លោករងឈុននិងសកម្មជនផ្សេងៗទៀតគឺជារឿងអយុត្តិធម៌និងគ្មានមូលដ្ឋានច្បាប់ក្រៅពីនេះប្រជាពលរដ្ឋនិងក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកក៏កំពុងធ្វើយុទ្ធនាការទាមទារដោះលែងពួកគេវិញជាបន្តបន្ទាប់ផងដែរចា៎នាងខ្ញុំខែសុណង Vuthu Azisiri រាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងជាទីមេត្រីបន្ថែមពីលើសេចក្តីរីការរបស់អ្នកស្រីខែសំណងអំបញ្ញមិញនេះនាពេលបន្តិចទៀតនេះលោកនាងនឹងបានស្ដាប់ឬសំឡេងនឹងបានឃើញរូបភាពរបស់លោករងឈុនកញ្ញាឈឿនដារាវីនិងលោកហ៊ុនវណ្ណៈផ្ទាល់នៅក្នុងបទសម្ភាសន៍តាមវីដេអូ Skype តើពួកគាត់នឹងរៀបរាប់អ្វីខ្លះអំពីការជាប់ពន្ធនាគាររបស់ពួកគាត់ហើយតើពួកគាត់មានជំហរនិងស្មារតីបែបណាសូមអញ្ជើញលោកនាងរងចាំទស្សនាបទសម្ភាសន៍ផ្ទាល់នាពេលបន្តិចទៀតនេះ
បាទងាកទៅរឿងការចាប់បញ្ជូនជនភៀសខ្លួនខ្មែរពីប្រទេសថៃទៅកាន់ប្រទេសកម្ពុជាវិញម្ដងអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR និងអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ស្កល់ទោសទង្វើរបស់អាជ្ញាធរថៃដែលបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរ2នាក់ប្រគល់ទៅឲ្យអាជ្ញាធរកម្ពុជាវិញនាយកអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកលោក Endrika Ravati ថ្លែងក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី12ខែវិច្ឆិកានេះថាមន្ត្រី UNHCR ព្យាយាមធ្វើអន្តរាគមន៍ទៅអាជ្ញាធរថៃឲ្យដោះលែងអ្នកទាំងពីរព្រោះគេជាជនភៀសខ្លួននិងព្រួយបារម្ភអំពីការធ្វើបាបធ្វើទុកបុកម្នេញប្រសិនបើពួកគេត្រូវបញ្ជូនត្រឡប់ទៅកម្ពុជាវិញនោះលោក Endrika Ravati សោកស្ដាយចំពោះទង្វើអាជ្ញាធរថៃដែលមិនបានគោរពតាមគោលការណ៍ច្បាប់អន្តរជាតិស្ដីពីជនភៀសខ្លួននិងកំពុងរងចាំការបញ្ជាក់ពីអាជ្ញាធរថៃអំពីមូលហេតុដែលចាប់បញ្ជូនជនភៀសខ្លួនខ្មែរទាំងពីររូបនេះប្រគល់ទៅឲ្យអាជ្ញាធរកម្ពុជាវិញអង្គការ UNHCR សូមឲ្យសមាជិកថៃស៊ើបអង្កេតករណីនេះជាបន្ទាន់និងអំពាវនាវសូមឲ្យអាជ្ញាធរថៃអនុវត្តតាមកាតព្វកិច្ចរបស់ខ្លួនដោយគោរពតាមគោលការណ៍ច្បាប់អន្តរជាតិព្រមទាំងបញ្ឈប់ជាបន្ទាន់នៅទង្វើបែបនេះទៅថ្ងៃអនាគតអង្គការ UNHCR មានការព្រួយបារម្ភខ្លាំងអំពីសុវត្ថិភាពរបស់ជនភៀសខ្លួនខ្មែរទាំងពីរនាក់នេះនឹងជំរុញរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិមនុស្សនិងអនុញ្ញាតឲ្យអង្គការសិទ្ធិមនុស្សនានាតាមដានស្ថានភាពនេះនៅក្នុងប្រទេសកម្ពុជាជនភៀសខ្លួនទាំងពីរនាក់នេះមានឈ្មោះវឿនវាសនានិងវឿងសំណាងជាសកម្មជនរបស់គណបក្សសង្គ្រោះជាតិពួកគេត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួននៅទីក្រុងបាងកកកាលពីថ្ងៃទី8ខែវិច្ឆិកាប៉ុន្មានថ្ងៃមុននេះនិងត្រូវបញ្ជូនទៅកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាកន្លងទៅបច្ចុប្បន្នពួកគេត្រូវគេបានចាប់ឃុំឃាំងនៅពន្ធនាគារព្រៃសរក្បែររាជធានីភ្នំពេញចំណែកអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch វិញក៏បានទាមទារឲ្យសមត្ថកិច្ចកម្ពុជាទម្លាក់បោះចោលនិងដោះលែងពួកគេដោយឥតលក្ខខណ្ឌផងដែរនាយកអង្គការ Human Rights Watch ទទួលបន្ទុកជនភៀសខ្លួននិងចំណាក់ស្រុកលោក Bill Frelick បញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃសុក្រនេះថាទង្វើរបស់អាជ្ញាធរថៃដែលចាប់បញ្ជូនជនភៀសខ្លួនខ្មែរទាំងពីរនាក់ទៅកម្ពុជាវិញនេះគឺជាទង្វើអសីលធម៌និងជាការប្រឆាំងនឹងគោលការណ៍ច្បាប់ការពារជនភៀសខ្លួនលោកគូបញ្ជាក់ថាតាមច្បាប់ជនភៀសខ្លួនអាជ្ញាធរថៃសំទោសអាជ្ញាធរនៃប្រទេសដែលអនុញ្ញាតឲ្យមានជនភៀសខ្លួនស្នាក់នៅមិនអាចចាប់បញ្ជូនពួកគេត្រឡប់ទៅប្រទេសកំណើតដែលនឹងរងការធ្វើបាបទារុណកម្មនិងបង្កការទ្រោះថ្នាក់ដល់ពួកគេនោះឡើយបាទតកតងទៅនឹងរឿងការចាប់បញ្ជូនជនភៀសខ្លួនខ្មែរពីប្រទេសថៃទៅប្រទេសកម្ពុជាវិញនេះយើងនឹងមាននីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងយើងជជែកគ្នាថាតើអាជ្ញាធរថៃចាប់បញ្ជូនភៀសខ្លួនខ្មែរជនភៀសខ្លួនខ្មែរទៅឲ្យរបបលោកហ៊ុនសែនម្ដងហើយម្ដងទៀតនេះគឺដោយសារតែមកពីមានឥទ្ធិពលវប្បធម៌អញជួយឯងឯងជួយឯងនោះឬក៏យ៉ាងណាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងប្រហែលជានៅចាំបានហើយថាមានស្ត្រីមួយក្រុមបន្ទាប់ពីស្វាមីរបស់ពួកគេហើយបន្ទាប់ពីសកម្មជននយោបាយសកម្មជនប្រេឈើសកម្មជនព្រំដែនត្រូវបានគេចាប់ខ្លួនជាបន្តបន្ទាប់នោះពួកគេគឺបានចាប់ផ្ដើមឡើងធ្វើការតវ៉ាជាពិសេសធ្វើការតវ៉ារៀងរាល់ថ្ងៃសុក្រហើយតកតងនឹងសំណុំរឿងក្រមស្ត្រីក្លាហាននេះវិញនៅថ្ងៃនេះសាលាឧតោក៏សម្រេចព្យួរទោសរបស់ក្រមស្ត្រីក្លាហានដែលនៅសេះសល់ដែរតកតងទៅនឹងការប្រមូលផ្ដុំគ្នាតវ៉ានៅមុខស្ថានទូតចិនក្នុងសំណុំរឿងញុះញង់ក៏ប៉ុន្តែមេធាវីនិងគ្រួសាររបស់គាត់ចាត់ទុកការសម្រេចនេះថាជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានឡើយប្រធានក្រមប្រឹក្សាជំនុំជម្រះសាលាឧត្តរភ្នំពេញលោកប្លង់សំណាងមិនបានអនុញ្ញាតឲ្យក្រមស្ត្រីក្លាហានមិនបានសាកសួរសំទោសមិនបានសាកសួរក្រមស្ត្រីក្លាហានអំពីអង្គហេតុនៃការប្រមូលផ្ដុំគ្នាតវ៉ានៅមុខស្ថានទូតចិនកាលពីថ្ងៃទី23ខែតុលាឆ្នាំ2020បន្តពីសប្តាហ៍មុនទេដោយសម្រេចដំកល់ការផ្ដន់ទោសក្រមស្ត្រីក្លាហានក៏ប៉ុន្តែបន្ថយទោសឲ្យជាប់ពន្ធនាគារអ្នកខ្លះថាតុលាការសម្រេចឲ្យជាប់ពន្ធនាគារចំនួន1ឆ្នាំ
សំទុះអ្នកខ្លះតុលាការសម្រេចឲ្យជាប់ពន្ធនាគារចំនួន1ឆ្នាំ17ថ្ងៃហើយទោះដែលនៅសល់ត្រូវព្យួរអ្នកខ្លះទៀតតុលាការសម្រេចឲ្យជាប់ពន្ធនាគារចំនួន10ខែ12ថ្ងៃហើយទោះដែលនៅសល់ត្រូវព្យួរចំណែកសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់គឺលោកតុននិមលតុលាការសម្រេចដាក់ទោសចំនួន9ខែ22ថ្ងៃដោយទោសនៅសល់ត្រូវព្យួរក្រៅពីព្យួរទោសសាលាឧទ្ធរបានដាក់ឲ្យក្រុមស្ត្រីក្លាហាន6នាក់និងសកម្មជនគណៈបកសង្គ្រោះម្នាក់ដែលសង្គ្រោះជាតិម្នាក់ឲ្យថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការរយៈពេល3ឆ្នាំបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះគឺស្ដាប់នៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកនេះចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីបាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីរដ្ឋាភិបាលលើកឡើងថាការណែនាំរបស់ស្ថានទូតអាមេរិកឲ្យក្រុមហ៊ុននិងវិនិយោគិនជនជាតិអាមេរិកកាំងមានការប្រុងប្រយ័ត្នមុននឹងមកធ្វើវិនិយោគនៅប្រទេសកម្ពុជាមានចរិតនយោបាយដែលខុសពីការពិតនៅកម្ពុជាទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលជំរុញទៅរដ្ឋាភិបាលថាគួរតែព្យាយាមកែលម្អនៅចំណុចអវិជ្ជមានដើម្បីធ្វើឲ្យកម្ពុជាទទួលបានអ្នកវិនិយោគបរទេសដែលមិនប្រព្រឹត្តអំពើពុករលួយនិងគោរពសិទ្ធិមនុស្សពីរដ្ឋធានី Washington លោកសេចក្តីបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះតំណាងរដ្ឋាភិបាលកម្ពុជាចាត់ទុកការលើកឡើងរបស់ស្ថានទូតអាមេរិកជុំវិញហានិភ័យខ្ពស់ក្នុងការរកស៊ីនៅកម្ពុជានោះថាជារឿងមិនឆ្លោះបញ្ចាំងការពិតអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានហាងថារដ្ឋាភិបាលតែងតែធ្វើច្បាប់ប្រឆាំងអំពើពុករលួយដើម្បីការពារអ្នកវិនិយោគជាតិនិងអន្តរជាតិលោកលើកឡើងទៀតថាជនជាតិអាមេរិកមិនចង់រកស៊ីនៅស្រុកខ្មែរទើបចោទប្រកាន់ថាការវិនិយោគនៅកម្ពុជាមានអំពើពុករលួយឬរំលោភសិទ្ធិមនុស្សបែបនេះទោះយ៉ាងណាលោកទទួលស្គាល់ថាទោះរដ្ឋាភិបាលប្រឹងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយបែបនេះក្តីក៏បញ្ហានេះនៅតែកើតមានឡើងខ្ញុំទទួលស្គាល់ថាមិនអស់ទេអំពើពុករលួយដូច្នេះជាចំណែកជាយន្តការគឺយើងប្រឆាំងអំពើពុករលួយបើយើងដឹងថាប្រជាជនដែលរងទទួលទីនៅកម្ពុជាប្រព្រឹត្តអំពើពុករលួយគឺជាច្បាប់គុកដែរប្រតិកម្មបែបនេះរបស់មន្ត្រីរដ្ឋាភិបាលក្រោយស្ថានទូតអាមេរិកបានណែនាំទៅអ្នកវិនិយោគរបស់ខ្លួនថាការវិនិយោគនៅកម្ពុជាមានហានិភ័យមួយចំនួនដូចជាវិស័យហិរញ្ញវត្ថុអចលនទ្រព្យកាស៊ីណូនិងហេដ្ឋារចនាសម្ព័ន្ធមានហានិភ័យខ្ពស់ស្ថានទូតក៏ប្រាប់អ្នកវិនិយោគរបស់ខ្លួនកុំឲ្យជាប់ទាក់ទងនឹងការរកស៊ីដែលមានការរំលោភសិទ្ធិមនុស្សអំពើពុករលួយការជួញដូរមនុស្សសត្វព្រៃព្រៃឈើនិងគ្រឿងញៀនជាដើមស្ថានទូតសហរដ្ឋអាមេរិករំលឹកទៀតថាអំពើពុករលួយកំពុងរីករាលដាលខ្លាំងនិងចាក់ស្រេះនៅគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងសង្កេតឃើញថាជាញឹកញាប់តែងតែមានការត្អូញត្អែរពីអ្នកវិនិយោគអំពីរឿងសោកលុយឲ្យមន្ត្រីតាមក្រោមតុកលោកយល់ថាបញ្ហានេះធ្វើឲ្យអ្នកវិនិយោគនៅប្រទេសស្អាតស្អំមិនហ៊ានមករកស៊ីនៅកម្ពុជាទេបញ្ហាលើកំតុកនេះគឺបើតាមការយើងបានមើលទៅលើការសិក្សាស្រាវជ្រាវមួយចំនួនការលើកឡើងមួយចំនួនតាមប្រព័ន្ធផ្សព្វផ្សាយយើងមានឃើញការលើកឡើងអំពីបញ្ហាពុករលួយបញ្ហាការប្រព្រឹត្តលើកំតុកពេលធ្វើឲ្យមានការអភិបាលអីចឹងដែរបាទស្រដៀងគ្នានេះដែរនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាសហរដ្ឋអាមេរិកនិងប្រទេសប្រជាធិបតេយ្យផ្សេងទៀតពេលចង់វិនិយោគទៅប្រទេសណាមួយគេតែងតែគិតគូរគ្រប់ជ្រុងជ្រោយពិសេសលើការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងប្រឆាំងអំពើពុករលួយជាដើមលោកយល់ថាបើរដ្ឋាភិបាលប្រឹងប្រែងកែលម្អខ្លួនឲ្យសហគមន៍អន្តរជាតិជឿជាក់នឹងអាចទាក់ទាញអ្នកវិនិយោគកាន់តែច្រើនថែមទៀតមករកស៊ីនៅកម្ពុជាការកែលម្អទៅឲ្យមានជឿជាក់ហើយអាចទាក់ទាញវិនិយោគមកវិនិយោគនៅស្រុកខ្មែរកាន់តែច្រើនអានោះវាជាការបង្ហាញមោទនភាពមួយចំពោះកម្ពុជាផងដែរជាពិសេសកម្ពុជាយើងត្រូវតែពង្រឹងទៅគោលការណ៍ស្ដារនៃការគោរពសិទ្ធិមនុស្សបំបត្តិអំពើពុករលួយហើយនឹងគោលការណ៍ស្ដារនៃលទ្ធិប្រជាធិបតេយ្យចាប់តាំងពីឆ្នាំ2017មកទល់នឹងពេលនេះកម្ពុជាជាប់ឈ្មោះក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសមានហានិភ័យខ្ពស់ផ្នែកអំពើលាងលុយកខ្វក់នៅលើពិភពលោករបស់អង្គការអន្តរជាតិឃ្លាំមើលអំពើលាងលុយកខ្វក់ឈ្មោះក្រុមការងារហិរញ្ញវត្ថុក្រោយមកស្ថាប័នហិរញ្ញវត្ថុរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិក
ក៏ដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីឃ្លាំមើលនៃក្រមប្រទេសមានហានិភ័យខ្ពស់ផ្នែកអំពើលាងលុយកខ្វក់នេះដែរសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរដ្ឋបិតទិដ្ឋាការលើមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាជាច្រើនរូបជាបន្តបន្ទាប់ក្រៅពីនេះក៏មានឈ្មោះបំផ្លាញប្រិយឈើនិងក្រុមហ៊ុនចិនដែលរកស៊ីនៅកម្ពុជាផងដែរជាងនេះទៅទៀតសហរដ្ឋអាមេរិកក៏មិនទាន់បានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទូទៅរបស់ខ្លួនហៅថា GSP ឲ្យកម្ពុជាវិញដែរក្រោយពីបានផុតសុពលភាពកាលពីចុងឆ្នាំ2020ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីដំណឹងអំពីការដោះលែងលោករងឈុនរួមនឹងសកម្មជនបរិស្ថានសកម្មជននយោបាយដទៃទៀតទទួលបានការអបអរសាទរពីគ្រប់ទិសទីពីសំណាក់ប្រជាពលរដ្ឋខ្មែរនេះពេលបន្តិចទៀតនេះលោកនាងនឹងបានស្ដាប់បទសម្ភាសន៍ផ្ទាល់រវាងខ្ញុំបាទជាមួយនឹងលោករងឈុនកញ្ញាឈឿនតារាវីនិងលោកហ៊ុនវណ្ណៈបាទសូមអញ្ជើញលោកនាងរងចាំតាមដានស្ដាប់ថាតើពួកគាត់មានទស្សនៈជំហរស្មារតីបែបណាហើយតើស្ថានភាពនៃការជាប់ឃុំឃាំងរបស់ពួកគាត់នៅក្នុងពន្ធនាគារព្រៃសរមានស្ថានភាពបែបណាបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរងចាំស្ដាប់បទសម្ភាសន៍ផ្ទាល់នេះពេលបន្តិចទៀតនេះបាទពលករចំណាក់ស្រុកចំនួន7នាក់បានស្លាប់និង25នាក់ទៀតធ្លាក់ខ្លួនឈឺដោយសង្ស័យពុលអាកុលលាយជាមួយភេសជ្ជៈនិងទឹកហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី11ខែវិច្ឆិកាក្នុងមណ្ឌលចតាលិស័ក1កន្លែងក្នុងស្រុកប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកលេងមាលីមានសេចក្តីរាយការណ៍អំពីរឿងនេះពលករខ្មែរដែលធ្វើចតលិស័កនៅមណ្ឌលចតលិស័កកោបធំក្នុងក្រុងប៉ោយប៉ែតហើយដឹងនៅថ្ងៃទី12វិច្ឆិកាថាជនរងគ្រោះដែលស្លាប់សង្ស័យពលអកលលាយភេសជ្ជៈមានសរុប7នាក់ក្នុងនោះមានស្រីម្នាក់ពួកគាត់ជាអ្នករស់នៅខេត្តត្បូងឃ្មុំកំពង់ស្ពឺសៀមរាបខេត្តកណ្ដាលនិងខេត្តបន្ទាយមានជ័យដែលទើបត្រឡប់ពីប្រទេសថៃហើយកំពុងធ្វើចតលិស័កពលករខ្មែរម្នាក់កំពុងធ្វើចតលិស័កគឺលោកស្រីខុនដាលីនរៀបរាប់ថាមុនពេលកាត់ហេតុជនរងគ្រោះបានយកអាកុលលាយជាមួយទឹកក្រូចភេសជ្ជៈនិងទឹកសុទ្ធដើម្បីទទួលទានជំនួសស្រាសក្នុងមណ្ឌលចតលិស័កកោបធំសង្កាត់និមិត្តក្រុងប៉ោយប៉ែតលោកស្រីថាអ្នកពលមានចិត្ត100នាក់ប៉ុន្តែអ្នកពលធ្ងន់ធ្ងរហើយបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមានសរុប25នាក់លោកស្រីបញ្ជាក់ទៀតថាក្នុងពេលពលនោះជនរងគ្រោះមានអាការៈថប់ដង្ហើមអស់កម្លាំងនិងស្រវាំងភ្នែកដែលក្នុងនោះមានជនរងគ្រោះ3នាក់បានស្លាប់ភ្លាមៗក្នុងមណ្ឌលចតលិស័កនិង4នាក់ទៀតស្លាប់នៅមន្ទីរពេទ្យអ្នកអកលឲ្យគាត់ពលអកលឲ្យពួកខ្ញុំទៅនាំគ្នាមកគ្រាមកសែងពួកគាត់នឹងយកទៅពេលគាត់មើលអត់ឃើញទេគឺគាត់ពិបាកដកតាហើមនឹងខ្លួនណាស់គាត់ថាគាត់ពិបាកដកតាហើមនឹងខ្លួនអញ្ចឹងទៅក៏ឲ្យតែអ្នកកើតអញ្ចឹងឲ្យតែភ្នែកស្វាងភ្នែកគឺទៅពេទ្យគឺអត់រស់ហើយអ្នកទៅស្លាប់ទាំងអស់ព្រោះអីពេទ្យគេថាអាចារ្យអកលនឹងចូលក្នុងវិស័យឈាមយើងមិនវាមិនអាចលាងស្ទាន់អញ្ចឹងអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរត្រីបដិសេធមិនធ្វើអត្ថាធិប្បាយរឿងនេះទេដោយលោកចុចផ្ដាច់ទូរស័ព្ទវិទ្យុអស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីប្រធានមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យលោកលេច័ន្ទសង្វាតនិងអភិបាលក្រុងប៉ោយប៉ែតលោកគៀតហុលបាននៅឡើយទេនៅថ្ងៃទី12វិច្ឆិកាដោយសារទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលប៉ុន្តែលោកគៀតហុលបានប្រាប់សារព័ត៌មានក្នុងស្រុក VOD ថាក្រោយពីកើតហេតុអ្នកដែលពលត្រូវបានអាជ្ញាធរបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកក្រុងប៉ោយប៉ែតមន្ទីរពេទ្យបង្អែកស្រុកមង្គលបុរីនិងមួយចំនួនទៀតបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តសៀមរាបជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាយល់ថាករណីនេះជាបទពិសោធន៍អាក្រក់មួយដែលអាជ្ញាធរនិងក្រសួងសុខាភិបាលត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ទប់ស្កាត់មិនឲ្យកើតមានជាថ្មីទៀតលោកថាអាជ្ញាធរត្រូវផ្សព្វផ្សាយករណីនេះឲ្យបានទូលំទូលាយគ្រប់មណ្ឌលចតលិស័កនិងអប់រំពលរដ្ឋឲ្យប្រុងប្រយ័ត្នថែទាំសុខភាពគូតណែនាំទាំងអស់ហ្នឹងវាមិនមែនត្រឹមតែអ្នកនៅក្នុងចតលិស័កឯងអ្នកនៅតាមផ្ទះក៏ដោយដែលធ្លាប់ញៀនស្រាញៀនអីគូតែពួកគាត់ហ្នឹងដឹងខ្លួនដឹងប្រាណហើយថាការញ៉ាំអ្វីដែលគេមិនអនុញ្ញាតញ៉ាំអ្វីដែលនាំប៉ះពាល់សុខភាពវានាំអន្តរាយដល់ជីវិតអញ្ចឹងបាទរដ្ឋបាលខេត្តបន្ទាយមានជ័យបានបង្កើតមណ្ឌលចតលិស័កនិងកន្លែងព្យាបាលជំងឺ COVID-19 កម្រិតស្រាល5ទីតាំងបន្ថែមទៀតដើម្បីត្រៀមទទួលពលរដ្ឋខ្មែរត្រឡប់មកពីប្រទេសថៃហើយជនរងគ្រោះក្នុងករណីពលអកលលាយភេសជ្ជៈនេះស្នាក់នៅមណ្ឌលចតលិស័កកោកធំក្នុងក្រុងប៉ោយប៉ែតដែលមានពលករចំណាក់ស្រុកជាង 1,000 នាក់កំពុងស្នាក់នៅធ្វើចតលិស័កបន្ទាប់ពីពួកគាត់ត្រឡប់ពីប្រទេសថៃកាលពីចុងខែឧសភាកន្លងទៅ
ពលរដ្ឋរស់នៅស្រុកកំពង់ត្រាចខេត្តកំពត10នាក់បានស្លាប់និង55នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះដោយសារពុលស្រាសរីឯនៅខេត្តកណ្ដាលវិញមានមនុស្សចំនួន12នាក់បានស្លាប់ដោយសារការពុលស្រាសរនិងស្រាថ្នាំក្នុងពិធីបុណ្យសពនៅស្រុកល្វាឯមក្នុងករណីនោះតុលាការខេត្តកណ្ដាលបានសម្រេចឃុំខ្លួនអ្នកផលិតនិងអ្នកលក់ស្រាសរសរុបចំនួន13នាក់ក្នុងពន្ធនាគារខេត្តនេះខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីព័ត៌មានដែលយើងទើបទទួលបានតាក់ទងទៅនឹងសំណុំរឿងរបស់សកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោក Alejandro González វិញសាលាឧទ្ធរនៅថ្ងៃទី12វិច្ឆិកានេះដែរបានប្រកាសតម្កល់សាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលឲ្យជាប់ពន្ធនាគារចំនួន20ខែតុលាការក្រុងភ្នំពេញបានកាត់ទោសកំបាំងមុខលោក Alejandro González ដាក់ពន្ធនាគារចំនួន20ខែពីបទសំគំនិតក្នុងអំពើញុះញង់ក៏ប៉ុន្តែនៅក្នុងថ្ងៃនេះដដែលតុលាការបានសម្រេចដោះលែងយុវជនចលនាមេដាធម្មជាតិ5នាក់យុវជនបរិស្ថានទាំងនោះរួមមានលោកថនរដ្ឋាកញ្ញាលងគុន្ធាកញ្ញាភួនកែវរស្មីលោកលីចន្ទរាវុធនិងលោកយឹមលៀងហ៊ីពួកគេត្រូវតុលាការផ្តន្ទាទោសដាក់ពន្ធនាគារពី18ខែដល់20ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបទញុះញង់និងបទប្រមាថព្រះមហាក្សត្រថ្មីត្បិតតែពួកគេត្រូវបានដោះលែងក្តីក៏ប៉ុន្តែតុលាការបានតម្រូវឲ្យពួកគេជាប់លក្ខខណ្ឌមួយចំនួនដូចជាត្រូវទៅបង្ហាញមុខនៅសមត្ថកិច្ចរាល់មួយខែម្ដងត្រូវជូនដំណឹងនៅពេលផ្លាស់ប្ដូរទីលំនៅពេលចេញក្រៅប្រទេសសុំការអនុញ្ញាតនិងសហការជាមួយអាជ្ញាធរនិងតុលាការពេលកោះហៅជាដើមបាទលោកនាងជាទីមេត្រីតាក់ទងទៅនឹងស្ថានភាពជំងឺ COVID-19 វិញករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,800 អ្នកហើយក្រោយពីអ្នកជំងឺចំនួន6អ្នកទៀតបានស្លាប់ក្នុងនោះមាន4អ្នកមិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន63អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬហៅថា Rapid Test នោះឡើយគិតត្រឹមព្រឹកថ្ងៃទី12វិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 120,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី11វិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លានអ្នកសម្រាប់ដូសទី1និងជាង9.6លានអ្នកសម្រាប់អ្នកចាក់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានជាង3.7លានអ្នកក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងជិត4លានអ្នកបាទក្រសួងការបរទេសនៃប្រទេសកម្ពុជាចេញមុខបដិសេធចំពោះការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកលើមន្ត្រីជាន់ខ្ពស់កម្ពុជា2រូបដែលក្រសួងអះអាងថាជាអំណាចយុទ្ធាធិការហួសព្រំដែនរបស់សហរដ្ឋអាមេរិកអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងលើកឡើងក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី12ខែវិច្ឆិកាថាដាក់ទណ្ឌកម្មនេះជាការបំពានលើច្បាប់អន្តរជាតិនិងបទដ្ឋានមូលដ្ឋាននៃទំនាក់ទំនងអន្តរជាតិព្រមទាំងជាការមាក់ងាយឯករាជ្យភាពនិងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលើពីនេះលោកបានចោទសហរដ្ឋអាមេរិកថាកំពុងធ្វើយុទ្ធនាការលាបពណ៌ហើយការដាក់ទណ្ឌកម្មមកលើមន្ត្រីកម្ពុជាធ្វើឡើងដោយសារហេតុផលភូមិសាស្ត្រនយោបាយទៅវិញប្រតិកម្មខ្លាំងរបស់ក្រសួងការបរទេសនេះកើតមានឡើងក្រោយពីក្រសួងរដ្ឋាភិបាលអាមេរិកបានប្រើច្បាប់សកលមួយឈ្មោះ Global Magnitsky Act ដាក់ទណ្ឌកម្មមន្ត្រីយោធាជាន់ខ្ពស់កម្ពុជា2រូបគឺលោកចៅភិរុនដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានសភារបច្ចេកទេសនៃក្រសួងការពារជាតិនិងលោកទាវិញអគ្គមេបញ្ជាការកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងទឹកពាក់ព័ន្ធនឹងអំពើពុករលួយក្នុងគម្រោងអភិវឌ្ឍមូលដ្ឋានទ័ពជើងទឹករៀមទោះជាយ៉ាងណាក្រសួងការបរទេសកម្ពុជាមិនបានបង្ហាញភ័ស្តុតាងរឿងមួយណាមួយដើម្បីបដិសេធការរកឃើញនឹងការដាក់ទណ្ឌកម្មរបស់អាមេរិកលើឧត្តមសេនីយ៍ផ្កាយ4ទាំង2រូបនេះឡើយគណៈតំណាងរដ្ឋាភិបាលបញ្ជាក់ថានឹងគ្មានការស៊ើបអង្កេតរឿងអាស្រូវពុករលួយរបស់មន្ត្រីជាន់ខ្ពស់ទាំង2រូបនេះទេក្រសួងរដ្ឋាភិបាលអាមេរិករកឃើញថានៅឆ្នាំ2020និងឆ្នាំ2021លោកចៅភិរុនបានរួមគំនិតកេងចំណេញពីសកម្មភាពពាក់ព័ន្ធនឹងការសាងសង់និងកែលម្អបរិវេណនិងអគារនៅកំពង់ផែកងទ័ពជើងទឹករៀម
នាយឧត្តមសេនីយ៍ចៅភិរុនបានប្រាប់អាស៊ីសេរីថាលោកមិនបានប្រព្រឹត្តអំពើពុករលួយក្នុងគម្រោងអភិវឌ្ឍកំពង់ផែកងទ័ពជើងទឹករៀមនៅខេត្តព្រះសីហនុដោយការចោទប្រកាន់របស់សហរដ្ឋអាមេរិកនោះឡើយលោកក៏បដិសេធទៀតថាលោកមិនបានទៅខុបខិតជាមួយប្រទេសចិនកុម្មុយនីសដើម្បីបំផ្លាញផលប្រយោជន៍របស់កម្ពុជានោះទេទោះជាយ៉ាងនេះក្តីលោកថាលោកព្រួយបារម្ភដែលសហរដ្ឋអាមេរិកពង្រីកទណ្ឌកម្មនេះទៅលើកូនកូនបង្កើតរបស់លោកដែលធ្វើឲ្យប៉ះពាល់ដល់អនាគតរបស់ពួកគេលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតពីរដ្ឋធានី Washington នារាត្រីនេះខ្ញុំបាទនឹងមាននីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីយើងនឹងជជែកគ្នាជាមួយនឹងអ្នកវិភាគសង្គមអ្នកវិភាគនយោបាយនិងសង្គមគឺលោកបណ្ឌិតសេងសេរីយើងក៏មានលោកជំទាវមូសុខួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិមកជជែកអំពីការដែលថៃបញ្ជូននៅតែបន្តបញ្ជូនជនភៀសខ្លួនខ្មែរដែលបានរត់ភៀសខ្លួនមកប្រទេសថៃហើយបញ្ជូនទៅឲ្យអាជ្ញាធរកម្ពុជាវិញយើងនឹងជជែកគ្នាថាតើការដែលថៃបញ្ជូននេះវាស្ថិតនៅក្នុងវប្បធម៌ឯងជួយអញជួយឯងដែរឬយ៉ាងណាហើយតើថៃនឹងចំណេញអ្វីវិញពីប្រទេសកម្ពុជាក្នុងករណីដែលនៅតែបន្តបញ្ជូនជនភៀសខ្លួនខ្មែរទៅប្រទេសថៃវិញនេះហើយបន្ទាប់ពីនោះដូចជាបាទបានជម្រាបពីខាងដើមយើងនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយនឹងលោករងឈុនជាមួយនឹងយុវជនខ្មែរថៃវរៈពីររូបទៀតគឺកញ្ញាឈឿនតារាវីនិងលោកហ៊ុនវណ្ណៈសូមអញ្ជើញលោកនាងរងចាំតាមដានស្ដាប់ព្រោះប៉ុន្តែជាបន្តទៅទៀតនេះខ្ញុំបាទនឹងមាននីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីត្រៃខ្ញុំបាទសូមជម្រាបសួរលោកជំទាវមូសុខួរហើយនិងលោកបណ្ឌិតសេងសេរីបាទចាជម្រាបសួរបាទរីករាយណាស់ដែលបានលោកជំទាវហើយនិងលោកបណ្ឌិតបានមកចូលរួមនៅក្នុងនីតិវិទ្យាអ្នកស្ដាប់នាឱកាសនេះក៏ប៉ុន្តែជាដំបូងនេះលោកទាំងពីរមានអារម្មណ៍បែបណាដែរចំពោះការដែលឮសូថាលោករងឈុនហើយជាសកម្មជនការពារព្រំដែនក្រៅពីនឹងនឹងមានក្រុមយុវជនខ្មែរថាវរៈមានសកម្មជននយោបាយមួយចំនួនទៀតមានទាំងអ្នកនយោបាយប្រធានគណៈបកនយោបាយផងត្រូវគេដោះលែងនៅពេលនេះតើលោកជំទាវមានពាក្យបែបណាមានការអបអរសាទរមានការអរគុណទៅរដ្ឋាភិបាលដែរទេដែលទីបំផុតបានបង្ហាញកាយវិការដោះលែងពួកគាត់នេះបាទសូមជឿលោកជំទាវនៅក្នុងការទទួលបានយុត្តិធម៌សេរីភាពសិទ្ធិមនុស្សគ្មានអ្វីដែលយើងត្រូវអរគុណអ្នកណាទេនេះជាសិទ្ធិរបស់យើងជាសិទ្ធិដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសណាចក្រកម្ពុជាហើយជាសិទ្ធិដែលមានចែងនៅសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សជាសកលដែលអរត្រូវអរគុណអ្នកណាទាំងអស់អរគុណអ្នកណាទេទុយទៅវិញខ្ញុំសូមលើកដៃសំពះអរគុណគោរពបកខ្ពងពោះនៅឆន្ទៈដ៏មោះមុតនៃអ្នកស្នេហាជាតិអ្នកប្រជាតបតៃពិតប្រកបដែលចេញមកហើយនៅតែសំដែងនៅស្វាមីភក្តិទៅលើជូនទៅប្រទេសជាតិហើយបង្ហាញនៅវីរភាពហើយទាមទារឲ្យមានយុត្តិធម៌បន្តមិនមែនសម្រាប់តែអស់អ្នកទាំងនោះទេសម្រាប់ពលរដ្ឋខ្មែរទូទៅបាទដូចជាបានជម្រាបពីខាងដើមយើងនឹងលើអំពីជំហរឬក៏ស្មារតីរបស់ពួកគាត់ផ្ទាល់នេះពេលបន្តិចទៀតនេះបន្ទាប់ពីនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីត្រៃសូមអរគុណលោកជំទាវលោកបណ្ឌិតសេងសេរីវិញលោកមានទស្សនៈមានយោបល់បែបណាដែរចំពោះដំណឹងនៃការដោះលែងសកម្មជននយោបាយសកម្មជនបរិស្ថានសកម្មជនព្រំដែននេះថ្ងៃនេះបាទសូមជម្រាបសួរលោកចិនចិនបងម្ដងទៀតហើយសូមជម្រាបសួរលោកទីមួយសុខបងប្អូនអ្នកស្ដាប់ត្រៃជាបឋមបាទខ្ញុំសូមចូលរួមអបអរសាទរចំពោះបងប្អូនសកម្មជនជាពិសេសបងប្អូនសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សហើយនឹងរួមទាំងអ្នកតស៊ូនយោបាយនៅកម្ពុជាចំពោះការទទួលបាននូវសេរីភាពឡើងវិញទោះបីសេរីភាពមានដែនកំណត់នឹងត្រូវបានតាមដោយតុលាការតែទោះបីយ៉ាងណាក៏ដោយខ្ញុំសម្ដែងការរំភើបចិត្តចំពោះការមានសេរីភាពនេះឡើងវិញហើយក៏ឆ្លៀតឱកាសនេះបង្ហាញនៅការអបអរសាទរចំពោះជំហររដ្ឋាភិបាលដែលបានបន្តនិរយាបតនៅក្នុងការបន្ធូរបន្ថយនៅស្ថានភាពតានតឹងនយោបាយហើយយើងឃើញថារយៈពេល4ឆ្នាំហើយពី2017ក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិយើងឃើញថាស្ថានភាពនយោបាយការគោរពសិទ្ធិមនុស្សហើយនិងប្រជាធិបតេយ្យនឹងត្រូវបានអន្តរជាតិ
ជាតិនិងអន្តរជាតិមើលឃើញថាមានស្ថានភាពតឹងតែងរហូតដល់មានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចឯផ្សេងផ្សេងប៉ុន្តែទោះបីយ៉ាងណាក៏ដោយការបន្ទន់ឥរិយាបថនេះបង្ហាញអំពីសញ្ញាណមួយដែលជំរុញឲ្យមានស្ថានភាពធូរស្បើយឡើងវិញហើយជាពិសេសវាពិតជានឹងមានប្រយោជន៍សម្រាប់ការប្រជុំអាស៊ឹមអាស៊ីអឺរ៉ុបដែលកម្ពុជាជាប្រធានហើយនឹងរៀបចំចិត្តមកដល់នេះទី1ទី2វានឹងខ្លាយទៅជាប្រយោជន៍សម្រាប់កម្ពុជានៅពេលដែលកម្ពុជាខ្លាយទៅជាប្រធានអាស៊ានឆ្នាំ2022ទន្ទឹមនឹងនោះខ្ញុំសូមផ្ដល់នៅជាគំនិតមួយចំនួនថាឥឡូវនេះយើងឃើញថាមានកត្តា4ដែលអាចឲ្យកម្ពុជាកសាងនៅមុខមាត់របស់ខ្លួននៅក្នុងឆាកអន្តរជាតិឡើងវិញជាពិសេសកំឡុងពេលដែលកម្ពុជាមានឱកាសខ្លាយទៅជាប្រធានអាស៊ឹមជាមួយនឹងប្រធានអាស៊ានឆ្នាំ2022ទី1គឺ COVID-19 យើងឃើញថារដ្ឋាភិបាលបានធ្វើការបានយ៉ាងល្អជាពិសេសការចាក់វ៉ាក់សាំងទៅដល់ប្រជាពលរដ្ឋយើងឃើញថាតួលេខយើងគឺមានតួលេខខ្ពស់ជាងគេនៅក្នុងកម្រិតពិភពលោកហើយបើយើងនៅក្នុងតំបន់គឺយើងមានតួលេខខ្ពស់មែនទែនរហូតដល់ជាង 90% ទី2យើងឃើញថាការដោះលែងសកម្មជននេះក៏ជាសញ្ញាណមួយដែលឆ្លើយតបទៅនឹងការទាមទាររបស់សភាអឺរ៉ុបកាលពីដើមឆ្នាំកន្លងមកហើយទី3អ្វីដែលយើងទី2យើងឃើញថាពីស្ថានភាពនេះការដោះលែងសកម្មជនជាមួយនឹងកូវីដនេះយើងឃើញថារដ្ឋាភិបាលបានចាប់ផ្ដើមកូវីដវាធ្វើបានល្អឥឡូវនេះយើងបន្តបន្ថយសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សបរិស្ថានហើយមានកិច្ចការងារ2ទៀតដែលខ្ញុំគិតថារដ្ឋាភិបាលគួរតែពិចារណាដើម្បីធ្វើម៉េចឲ្យយើងក្លាយទៅជាប្រធានអាស៊ានឬក៏ប្រធានអាស៊ឹមដោយពេញមុខពេញមាត់នោះគឺតកតងទៅនឹងការពន្យល់ឬក៏បកស្រាយឬក៏ធ្វើម៉េចឲ្យមានតម្លាភាពពាក់ព័ន្ធទៅនឹងមូលដ្ឋានទ័ពចិននៅកម្ពុជាអានេះគឺជារឿងមួយដែលសហរដ្ឋអាមេរិកកំពុងតែតាមដានយ៉ាងជិតស្និទ្ធហើយចំណុចទី2ទៀតនោះគឺការងាកត្រឡប់មកបង្កើតឲ្យមានបរិយាកាសនយោបាយនិងការទាញកម្ពុជាត្រឡប់មកកន្លងប្រជាធិបតេយ្យវិញហើយកន្លងប្រជាធិបតេយ្យនៅក្នុងន័យនេះគឺមានន័យថាជាកន្លងប្រជាធិបតេយ្យដែលទាំងគណៈបកកណ្ដាលអំណាចហើយទាំងគណៈបកកំពុងតែតស៊ូដើម្បីដណ្ដើមអំណាចនេះអាចដើរលើកន្លងនឹងបានទាំងអស់គ្នាដូច្នេះខ្ញុំគិតថាកិច្ចការងារ2ដែលរដ្ឋាភិបាលបានធ្វើគឺកូវីដបានធ្វើបានយ៉ាងល្អការដោះលែងអ្នកទោសនយោបាយអ្នកទោសបរិស្ថាននេះហ្នឹងក៏យើងឃើញទៅហើយអញ្ចឹងកិច្ចការងារ2ទៀតខ្ញុំសង្ឃឹមថាចុងឆ្នាំឬក៏ចុងឆ្នាំនេះនឹងធ្វើឲ្យស្ថានភាពប្រសើរហើយពេលនោះកម្ពុជានឹងឈរពេញមុខពេញមាត់ក្នុងនាមជាប្រធានអាស៊ឹមក៏ដូចជាក្នុងនាមជាប្រធានអាស៊ានដែលអាចបង្កើតនូវទំនុកចិត្តថាកម្ពុជាអាចដោះស្រាយបញ្ហានៅក្នុងតំបន់បាននៅក្នុងពេលដែរកម្ពុជាខ្លាចទៅជាប្រធានអាស៊ានឆ្នាំ2022បាទបាទលោកបណ្ឌិតនិងលោកជំទាវជាងជាទូទៅយើងសង្កេតឃើញបែបនេះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់បានអ្វីមួយតែងតែមានការដោះលែងតែងតែមានមនុស្សសេចក្តីតនាអេនទីទួចឹងទៅក៏ប៉ុន្តែទីមួយគឺថាមិនដែលបានធ្វើអស់ទេដោយលើកនេះក៏ដោយចុះនៅពេលដែលមានការដោះលែងជាបន្តបន្ទាប់ក៏មានការចាប់ខ្លួនដែរជាពិសេសការចាប់ខ្លួនភាគច្រើននឹងគឺថាហាក់ដូចជាគំនុំបកគលទៅវិញអ្នកណានិយាយប៉ះពាល់ដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសុបិនតែក្មេងមិនទាន់ដឹងក្តីហើយកើតជំងឺអូទីសឹមនឹងក៏គាត់ចាប់ដាក់គុកអតីតប្រសង់លោកវឿនវាសនាអញ្ចឹងណាបាទវឿនវាសនានឹងក៏ចាប់បញ្ជូនពីប្រទេសថៃទៅវិញដែរហាក់ដូចជាមិនដាល់ធ្វើនឹងឲ្យអស់ពីពោះម្ដងណាទេហើយក្រៅទៅពីនឹងទៀតនឹងសុបិនតែលោកធ្វើយ៉ាងណាក៏ដោយចុះវិជាកាយវិការដែរអស់ពីពោះបែបនេះនឹងប្រមាណឆ្នាំមកនឹងគឺថាសហភាពអឺរ៉ុបឬមួយសហគមន៍អន្តរជាតិនឹងហាក់ដូចជាទទួលយកបានក៏ប៉ុន្តែថ្មីថ្មីនេះទុកតែលោកធ្វើយ៉ាងណាក៏ដោយចុះដែលហេតុថាធ្វើប្រហែលជាគេមើលឃើញថាធ្វើនឹងវាមិនចេញពីបេះដូងពិតប្រាកដនឹងធ្វើនឹងដើម្បីគ្រាន់តែជាការចង់យកមុខមកផ្លែមកផ្លែនឹងពួកសហគមន៍អឺរ៉ុបឬមួយសហគមន៍អន្តរជាតិនឹងហាក់ដូចជាមិនដែលទទួលយកទេដូចជាមុនការដែលសហភាពអឺរ៉ុបបានមានគម្រោងថានឹងកាត់ EBA ប្រព័ន្ធអនុគ្រោះពន្ធ 20% អញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញមកធ្វើចិត្តល្អពេញណាពេញណីអញ្ចឹងទៅប្រកាសថាជនភៀសខ្លួនខ្មែរដែលរត់មកលើប្រទេសថៃនឹងក៏ឲ្យត្រឡប់មកប្រទេសកម្ពុជាវិញមកលោកមិនចាប់ខ្លួនអីជាដើមក៏ប៉ុន្តែនៅពេលដែលសហភាពអឺរ៉ុបមិនទទួលយកនៅអ្វីដែលជាកាយវិការដែលគេមើលឃើញថាជាកាយវិការសើលឿននោះកាយវិការមិនចេញពីបេះដូងពិតប្រាកដនោះគេក៏បន្តដាក់ទណ្ឌកម្មដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% អីជាដើមតើលើកនេះទៀត
កាយវិការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើបានប៉ុណ្ណេះដោះលែងប៉ុណ្ណេះហើយទីបំផុតនៅតែចាប់បញ្ជូនអ្នកទោសពីប្រទេសថៃទៅវិញនឹងអាចធ្វើឲ្យសហគមន៍អន្តរជាតិនឹងពធុពធយឬមួយក៏មានសន្តានចិត្តអីចំពោះគាត់វិញទេលោកជំទាវដែលលោកដែលធ្លាប់ធ្វើការជាមួយនឹងសហគមន៍អន្តរជាតិកន្លងមកនេះចា៎លោកជុនច័ន្ទបុត្រនិងលោកបណ្ឌិតសេងសេរីយើងត្រូវជជែកគ្នានៅលើមូលដ្ឋានមួយគឺលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពនៃពលរដ្ឋណាចា៎ហើយយើងត្រូវតែមើលសេចក្តីថ្លែងការណ៍សារឡើងវិញមើលឯកសារទាំងឡាយសេចក្តីថ្លែងការណ៍នៃសហគមន៍អឺរ៉ុបរបាយការណ៍នៃសហគមន៍អឺរ៉ុបការដែលសហគមន៍អឺរ៉ុបបានខ្ញុំមិនចង់ប្រើពាក្យថាប្រមានទេប៉ុន្តែបានដាក់លក្ខខណ្ឌជូនទៅដល់រដ្ឋាភិបាលលោកហ៊ុនសែននៅលក្ខខណ្ឌទាំងអស់នោះមានមុននឹងគេដាក់ទណ្ឌកម្ម EBA ណាចាលក្ខខណ្ឌទាំងអស់នោះមាននៅក្នុងបរិបទនៃមនុស្សនឹងលទ្ធិប្រជាធិបតេយ្យមានការដោះលែងទាំងអស់ប្រមអ្នកដែលទោសនយោបាយជាពិសេសលោកប្រធានគឹមសុខាជាប្រធាននៃគណៈបកសង្គ្រោះជាតិនឹងការវិលត្រឡប់មកវិញនៅឲ្យបានចូលរួមនៅគណៈបកសង្គ្រោះជាតិព្រមទាំងគេនិយាយទៅដល់អាសនៈនៃយើងខ្ញុំជាតំណាងរាស្ត្រអាសនៈនៃក្រុមប្រឹក្សាឃុំសង្កាត់ជាង 5,700 រូបនោះដូច្នេះឯកសារទាំងអស់នេះគឺជាឯកសារគោលរបស់គេហើយគេវិនិច្ឆ័យទាំងឡាយគឺវិនិច្ឆ័យទៅលើលក្ខខណ្ឌទាំងអស់នោះដែលគេដាក់มันអាចទុកឲ្យគេម្ដងបតក់ឲ្យអ្នកនេះម្ដងបតក់ឲ្យអ្នកនោះអត់បានទេដូច្នេះយើងទាំងអស់គ្នាក្នុងនាមយើងជាខ្មែរយើងត្រូវតែរួមគ្នាកសាងគ្រឹះនៃលទ្ធិប្រជាធិបតេយ្យដែលមានទៅហើយតាំងមុននឹងតាំងពីបោះឆ្នោត93ប៉ុន្តែតែដែលបានបញ្ចប់តពីតែរំលាយគណៈបក្សសង្គ្រោះជាតិតើយើងមើលឆន្ទៈនៃពលរដ្ឋយើងមើលឆន្ទៈនៃអ្នកស្នេហាជាតិដូចជាលោករងឈុនដូចជាកញ្ញាវីជាផៅគាត់តាវីអវីចាទាំងអស់នេះថាគាត់មានបាក់ចិត្តតិចបាក់ទឹកចិត្តតិចអត់ទេផ្ទុយទៅវិញគឺជាឆន្ទៈនៃពលរដ្ឋទាំងឡាយយើងជាមនុស្សណាយើងស្គាល់អ្វីដែលជាភាពថ្លៃថ្នូររបស់យើងយើងស្គាល់អ្វីដែលជាតម្លៃយើងស្គាល់អ្វីដែលជាធនធាននៃជាតិរបស់យើងដែលយើងថែរក្សាត្រូវតែថែរក្សាទៅអស់គ្នាដូច្នេះខ្ញុំសូមយកឱកាសនេះសូមបង្កប្រកាសក្នុងនាមខ្ញុំជាពលរដ្ឋខ្ញុំមកនិយាយនេះជាអនុប្រធាននៃគណៈបក្សសង្គ្រោះជាតិយើងខ្ញុំចូលរួមសូមចូលរួមជាមួយនឹងគ្រប់ភាគីទាំងអស់នៅក្នុងការកសាងលទ្ធិប្រជាធិបតេយ្យបន្តកសាងជាមួយគ្នាដូច្នេះរឿងដែលខ្ញុំជាពិសេសចង់ត្រឡប់ទៅប្រទេសកម្ពុជាលោកប្រធានស្ដីទីសំរងស៊ីមតាំងពីជួបលោកជុនច័ន្ទបុត្រជាមួយលោកសេងសារីតាំងពីសប្ដាហ៍មុនណាក៏គាត់បានប្រកាសដែរសូមឲ្យយើងខ្ញុំសុខចិត្តចូលទៅពន្ធនាគារតែឲ្យយើងខ្ញុំត្រឡប់ទៅប្រទេសដែលជាតិរបស់យើងមិនអាចបងមិនអោយយើងកាត់សិទ្ធិរបស់យើងរហូតទៅដល់នីតិរដ្ឋយើងខ្ញុំនេះខុសហើយគ្មានរដ្ឋាភិបាលនៃប្រទេសដែលគេប្រជាធិបតេយ្យទទួលបានទេដូចជារដ្ឋាភិបាលសហរដ្ឋអាមេរិកឃើញទេគេដឹងលោកបៃដិនលោកជូបៃដិនបានដាក់យុទ្ធសាស្ត្រខ្ពស់ណាស់នៅក្នុងការរក្សាអូខេប្រើពាក្យ global democracy មានន័យថាប្រជាធិបតេយ្យសកលចាសិទ្ធិមនុស្សជាសិទ្ធិសកលទាំងហើយដូច្នេះការរក្សាសន្តិសុខ global security នោះទៀតគឺរក្សាសន្តិសុខជាសកលត្រូវតែគ្រឹះរបស់សន្តិសុខសកលសិទ្ធិសកលប្រជាធិបតេយ្យសកលជាគ្រឹះដែលយើងត្រូវតែពីប្រទេសមួយទៅប្រទេសមួយតំបន់មួយទៅតំបន់មួយដូចជាអាស៊ានជាដើមហើយគំនិតថាប្រទេសកម្ពុជានឹងខ្លាយបានទៅជាប្រធាន2022នៃអាស៊ានទៅហើយតើតំបន់នឹងខ្លាយទៅជាតំបន់របៀបណាចាស់ត្រូវពិចារណាទាំងអស់គ្នាមិនមែនដាក់ទៀនអុយអ្នកនេះបានសេរីភាពអ្នកនោះបានសេរីភាពរបៀបនឹងមិនបានទេបាទអរគុណលោកជំទាវឥឡូវងាកមករឿងការចាប់បញ្ជូនជនភៀសការដែលអាជ្ញាធរថៃនៅតែបន្តចាប់បញ្ជូនជនភៀសខ្លួនខ្មែរដែលរត់មកភៀសខ្លួននៅប្រទេសថៃហ្នឹងបញ្ជូនទៅប្រទេសកម្ពុជាវិញជាបន្តបន្ទាប់កន្លងមកយើងបានឮច្រើនហើយការដែលចាប់បញ្ជូនទៅវិញហ្នឹងមានដូចជាលោករដ្ឋមនីអ្នកស្រីសំសុខាហើយថ្មីថ្មីនេះគឺលោកវឿនវាសនាហើយនិងលោកវឿងសំណាងអីជាដើមលោកបណ្ឌិតសេងសេរីការដែលលោកនៅក្នុងប្រទេសថៃខ្លួនឯងតាមពិតនឹងលោកហាក់ដូចជាប្រលឹងឈ
ងសក់ម្ដងដែរហើយកាលនៅប្រទេសថៃហើយលោកបានសរសេរសេណារីយ៉ូ3 4នៃលោកនាយករដ្ឋមន្ត្រីខឹងដាច់ក្បាលដាច់កន្ទុយនឹងពេលនឹងឯងបើតាមខ្ញុំឮនឹងអាញាធរថៃនឹងដូចជាទៅកទប់លោកនឹងគោះទ្វារម្ដងរួចទៅហើយនៅពេលដែលពួកនឹងនៅតែមិនទាន់បានទទួលតែតំណែងចុងក្រោយថាលោកហ៊ុនសែននឹងបញ្ជាឲ្យគេលើកលែងទោះលើកលែងការចោទប្រកាន់អីជាដើមនោះតើស្ថានភាពដែលថៃនៅតែរំលោភបំពានអ្វីត្បិតតែថៃសូមជម្រាបលោកអ្នកនាងកញ្ញាថាអ្វីត្បិតតែថៃមិនមែនជាប្រទេសហត្ថលេខីនៃគេហៅថា Convention on Refugee នោះអនុសញ្ញាអន្តរជាតិស្តីពីជនភៀសខ្លួនឆ្នាំ1951ក៏ដោយក៏ប៉ុន្តែថៃបានប្រកាសម្ដងហើយម្ដងទៀតថានឹងគោរពកាតព្វកិច្ចរបស់ខ្លួនគោរពសិទ្ធិជនភៀសខ្លួនដែលបានភៀសខ្លួនមកប្រទេសថៃហើយដែលអង្គការ UNHCR គឺអង្គការសហជីវជាតិទទួលបន្ទុកជនភៀសខ្លួននឹងបានផ្ដល់សិទ្ធិជនភៀសខ្លួននឹងគោរពក៏ប៉ុន្តែជាបន្តបន្ទាប់យើងសង្កេតឃើញថាមានការចាប់បញ្ជូននឹងមិនមែនតែប្រទេសកម្ពុជាជនជាតិកម្ពុជាទៅប្រទេសកម្ពុជាទេជនជាតិដទៃទៀតនឹងក៏ថៃធ្លាប់តែធ្វើបែបនឹងដែរលោកសេងសេរីដែលធ្លាប់មានបទពិសោធន៍សឹងតែនឹងត្រូវគេចាប់បញ្ជូនទៅប្រទេសកម្ពុជាវិញនឹងលោកមានទស្សនៈបែបណាដែរចំពោះដែលថៃនៅតែហ៊ានបំពានកាតព្វកិច្ចរបស់ខ្លួនរំលោភទៅលើកិច្ចព្រមព្រៀងរបស់ខ្លួនជាមួយនឹងអង្គការសហជីវជាតិទទួលបន្ទុកជនភៀសខ្លួននេះបាទតើថៃធ្វើបែបនេះចំណេញអ្វីដែរដែលសុខចិត្តឲ្យមានឈ្មោះអាក្រក់ក្នុងអន្តរជាតិហើយសុខចិត្តឲ្យមានកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទ្វីបភាគីបែបនេះបាទបាទមុននឹងខ្ញុំឆ្លើយសំណួររបស់លោកជនច័ន្ទបុតខ្ញុំចង់បង្ហាញនៅទស្សនវិជ្ជារួមថាបច្ចុប្បន្ននេះប្រទេសថៃហ្នឹងគឺមានជនភៀសខ្លួនចំនួនប្រមាណជា 100,000 នាក់ដែលកំពុងតែស្នាក់នៅតាមបណ្ដោយព្រំដែនថៃភូមាបាទអាហ្នឹងគឺមកក្រុមធំដែលនៅតាមជំរំជនភៀសខ្លួនក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងក៏មានមួយក្រុមទៀតយើងនៅក្នុងភាសាខ្មែរយើងហៅថាជាអ្នកដែលសុំសិទ្ធិកំពុងតែសុំសិទ្ធិសុំស្វែងរកសិទ្ធិជ្រកកោនមានប្រមាណជា 5,000 នាក់ដែលកំពុងតែស្នាក់នៅទីក្រុងបាងកកហើយក្នុងនោះមានសកម្មជននយោបាយដែលមានសិទ្ធិជាជនភៀសខ្លួនទទួលស្គាល់ដោយអង្គការសហប្រជាជាតិមានការជាជនភៀសខ្លួនហ្នឹងមានប្រមាណជា700នាក់ដែលកំពុងតែស្នាក់នៅក្នុងប្រទេសថៃបច្ចុប្បន្នក៏ប៉ុន្តែបើយើងពិនិត្យទៅមើលទៅលើឯកសារគតិយុត្តមួយចំនួនយើងឃើញមានឯកសារគតិយុត្តចំនួន2ធំតែសំខាន់ឯកសារគតិយុត្តទី1គឺជាអនុសញ្ញាជនភៀសខ្លួនឆ្នាំ1951ដែលមាន46មាត្រាហើយមាត្រាដែលសំខាន់ជាងគេដែលយើងមើលឃើញថានៅក្នុង46មាត្រានោះមានមាត្រា33ដែលនិយាយអំពីការបញ្ជូនជនភៀសខ្លួនត្រឡប់ទៅប្រទេសកំណើតដែលធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិរស់រានមានជីវិតរបស់ពួកគាត់ក៏ប៉ុន្តែឯកសារមួយទៀតដែលរដ្ឋាភិបាលកម្ពុជាហើយនិងរដ្ឋាភិបាលថៃមានកិច្ចព្រមព្រៀងជាទ្វេភាគីរវាងថៃកម្ពុជានេះគឺកិច្ចព្រមព្រៀងនៅក្នុងការមិនអនុញ្ញាតឲ្យជនបរទេសឬក៏ជនជាតិខ្មែរមកប្រើប្រាស់ប្រទេសថៃជាមូលដ្ឋាននៅក្នុងការវាយប្រហាររដ្ឋាភិបាលកម្ពុជាទន្ទឹមនឹងហ្នឹងកម្ពុជាក៏ធ្វើការសន្យាដែរថាមិនអនុញ្ញាតឲ្យជនជាតិថៃឬក៏អ្នកនយោបាយថៃណាប្រើទីតាំងប្រទេសកម្ពុជានៅក្នុងការវាយប្រហារទៅលើរដ្ឋាភិបាលស្ថាប័នព្រះមហាក្សត្រថៃក៏ដូចជាប្រទេសថៃទាំងមូលកិច្ចសន្យានេះហើយដែលជំរុញឲ្យមានការចាប់បញ្ជូនដោយយោងទៅតាមដីកាតុលាការដូចក្នុងករណីរបស់លោកជនសំណាងយើងឃើញថាមានដីការហូតដល់3ឯណោះហើយដីការហ្នឹងគឺផ្ដោតសំខាន់ទៅលើការប្រឆាំងជាមួយនឹងវិធានការរដ្ឋបង្កភាពវឹកវរទៅដល់សន្តិសុខសង្គមវិធានការរដ្ឋដែលក្នុងដែលខ្ញុំបានពិនិត្យមើលដីការនេះគឺពាក់ព័ន្ធទៅនឹងការប្រឆាំងជាមួយនឹងវិធានការចាក់វ៉ាក់សាំង COVID-19 ដូច្នេះហើយយើងឃើញថានៅក្នុងចំណោមជនភៀសខ្លួនជិត100នាក់ហ្នឹងគឺមានដីការស្ទើរតែគ្រប់គ្នានោះប៉ុន្តែហេតុអីបានជាវាកើតឡើងចំពោះតែលោករឿនវាសនាដូច្នេះខ្ញុំឃើញថាអាចជាចំណុចចាប់ដើមនៅក្នុងការបង្ហាញថាយន្តការឬក៏កិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជានេះកំពុងតែចាប់ផ្ដើមអនុវត្តហើយទោះបីជាកន្លងមកយើងឃើញថាមាន2 3ករណីកើតឡើងក៏ដោយក៏ប៉ុន្តែឥឡូវនេះយើងឃើញកើតឡើងទៀតហើយហើយវាជាការបង្កឲ្យមានការភ័យខ្លាចទៅដល់បងប្អូនជនភៀសខ្លួនដែលកំពុងតែស្នាក់នៅប្រទេសថៃហើយពួកគាត់កំពុងតែគិតថាប្រទេសថៃលែងជាប្រទេសដែលមាន
จีเลนจะติดตั้งสวัสดิ์เพียบสำหรับผู้กวาดนักนองกาสไฟรถเซ็ตจกราวน์ได้เพราะในตัวใบยังนากระด้อยยังสังเกตเคยท่าประเทศไทยแต่มูหรือกรทาปิบาไทยนั่นก็มันชี้ยิ้มพูดได้จมพอได้นักนองกาเป็นจูนผู้กวาดตลอดตัววิ่งโดยนักนองกาในบอลลูเรือนสำนักนั่นคือประจูนเจงเตอร์ตั้งยุบด้อยตามชมดังปีญาโทไทยตำรวจไทยตามระยะสถาบันสายเชียวนั่นยังเคยท่าปูกวัดจับล้วนขนมในเจี๋ยอันเต่าปูเบคอสบับเมียนในท่าบอสเซนจีปูกวัดจวบเชียนเต่าเบคอสบับเหมือนเมียนพาสปอร์ไอเดรมเต้าคืออาญาทัวมันจำใบฉลองตลาดกาไทยเต้คือรัฐธรรมนูญทัวไทยนั่งอายเป็นจุนปูกวัดตลอดตัวประเทศไปไงยังเราไปในกวาดตลอดกัมพูชีคือกวาดจวบชิมวยนั่งเดียกาตลาดกาโดยออโตมัติใหญ่นั่นคือไม่เชื่อทางเราเพียบได้การไล่ให้เติมนั่งชมกระทาไว้ได้ยังคุยพูดบารมีนั่นคือเนี่ยได้จิตมารอยเนี่ยนี่ก็ปงแต่รู้เอาเพียบคลายแต่คลายจากญาทัวไทยจับบรรจุนไอ้เจดาวเนี่ยคือช่องก็มันดังทายมันมีนยนนาคาอย่างน่าไอ้องการสามจีจิตยังกระทาก็ปงแต่ทัวกาอย่างโยชิตกดักดอกนงกาจุ่มรุ่งยอยมีนไอ้ปูกวาดไอ้จะรอประเทศที่ใบนาม้วยนำใบแต่ตัวบานเสด็จโจกเอาตัวเหล่านี้ส่งใบแต่ขนมการในบอลลูนสำนักนั่นก็มันสมัยแต่องค์การสามจีนนั่นก็อันตรากุมตะเลอการในบารุนสำนักนั่นก็อัดบานได้ยังให้วิจัยการในศึกษามุ้ยสำหรับ UNHCR ได้แต่พิจารณาตะเลอเนี่ยเซซอลประมาณ700นั่นบ้างบ้านเอาคุณลูกประเทศเซนซิรีเฉลี่ยต่อการนี้เขียนว่าก็มีน้ำหนึ่งละอ้อมุ้ยติดได้ไม่มุนเปิลบันเต็งมุนิบันเต็งนั่งยืนบานลือโซทักรมสตรีคลาฮานจำนวนพรำเนี่ยคือมีนลูกสตรีลิมซานลูกสตรียอนสตรีมมลูกสตรีฮงอานไปเรนหนึ่งสตรีซานสตรีนิดก็เตรียมบานกี่ดอกเลยได้บาทกรมสตรีคลาฮานพรำเนี่ยพรำรูปนี้ก็เติมแต่หนึ่งดอกเลยมุนิบันเต็งได้ยืนบานตัวพอดมีนจีชงคราวดีบาทเงี่ยมอกลูกจิมเตียวมูสกูวิ่งมาดองตาไทยอาจนึ่งตรโรงการิคุณบัตนาได้ปีสำนักประเทศอาเซียนคลุนไอใช่หนึ่งปีสำนักสหกุมอันตรายจีดจมพัวอำเภอนี่หายตาไทยหนึ่งจำนึงไอได้ปีรัฐบาลลูกคนสายโครงการฟื้นแบบนี้บ้างจ้ะลูกจึงจัดบทจังให้บางเชียร์ยังตรโยมอ่ะดันต้องปะเรบอสอาเซียนนะจ้ะอาเซียนได้เชียร์สหกุมนุ้ยได้มาที่นี่อ้อยมีนสันติอ้อยมีนสัตว์มนุษย์ให้สกิดไทการในอาเซียนกับบ้านเทียนเนียได้ยังเป็นสัตว์มนุษย์บ้านเทียนเนียฉบับนะให้โยโกกาในการประกาศจิตสกอลในสัตว์มนุษย์นั้นเชื่อโกกาทุ่มให้ได้ในเยี่ยงปีกาคาเปียในสมาชิกในอาเซียนต่างอ๋อแต่คาเปียสัตว์เนื้อเอาไว้ได้ชี้สกิดไทการในสัตว์มนุษย์ในองค์การสหประชาชาติจังในขนมนึ่งยังเคยหายโก้ทุ่มในการประกาศในเชนเนลปีเอาไว้ได้เยี่ยงปีจนเพียงครูนึงคือโชเลเมตราติดบุญในการประกาศจิตสกอลในสัตว์มนุษย์ได้ในเจท้าจนเพียงครูก็เชื่อมนุษย์มีในท้าเอาไว้ได้จะสักสายเพียบในจนเชื่อมนุษย์เจ็บเพียครุนก็ได้มันเพียครุนก็ได้คือชีสัตว์เสรีเพียบได้ประเทศนี้มือหนึ่งมือตัวตัวยกตัวตัวสควอลหายแต่แต่กาปีด้อยยกโกการจะถมด้วยฉะนั้นบางยุ่งในยุ่งปีอาเซียนนะเจ็บเป็นเซประเทศกัมพูชีที่บางคล้ายตัวชีประเทศในอาเซียนจมชนะมาไปปีปีปอมมาไปปีหายโดยฉะนั้นยังเมื่อปฏิบัติอาเซียนแต่อาเซียนนั้นมีจมืออาเซียนกำปองแต่มีจมื้อสระพ่อจมื้อเรื่องผมเบี้ยไอ้เลยโจจมื้อประเทศกัมพูชีนั่งประเทศไทยติดจ้าให้อาเซียนนั่งมีจมื้อมวยติดในประเทศฟิลิปปินส์ก็กำปองแต่มีการรวมโลกสนุกถุนโคน่าเราโฮเตดอลเกี่ยวเรื่องเกี่ยวโลกประเทศที่ทำในดิจิทัลเตยโยเตดักนู้ตุลาการยุติธรรมอันตรายเตโดยสาขาวิทยาการออกคัดได้รับบอลโลกดิจิทัลเตนึกน้องกาลอสไฟปัญหาเครื่องยนต์นะจากดำเนินกับสำหรับรถเช้าอ่ะจากโดยเช่นเนี่ยบางยุ่งมือระบาดในอาเซียนตาอาเซียนจมื้ออาเซียนได้โชว์เลยเรื่องสนุกและที่ประเทศต่างๆนั้นตาอาเซียนต่อรบเวียดนามให้ประเทศในอาเซียนในชั้นปีปอมาไปปีเจ็บประเทศได้มันกระรุกสนุกในขนมประเทศรบกวนนั่งวิมีปัญหาชนรบปัญหาปัญหาใดๆให้ยุ่งมือท้าเพื่อกี้ได้เชื่อสมาชิกรัฐไต้เต้นใน
อาเซียนมันแม่มีแต่อาเซียนประเทศดอกนี่เต้อาเซียนเมียนเพียกีดอกไต่เตี้ยชรันเตี้ยนะโดยสหกุมอรกแจมูโดยเชียประเทศดอกไต่เตี้ยในจุดอาเซียนนั้นก็เมียนได้โดยเช่นในขนงและขณะนี้ยังชื่อเจียนหาหนึ่งวิบัติสัตว์มนุษย์ในขนงอาเซียนนั้นแต่บ่งก่อมาโดยประเทศนรัฐาภิบาลโยธีโดยเชียนภูมิโยธีโดยเชียนประเทศไทยหายประกาศโดยเชียนในประเทศฟิลิปปินส์โดยในประเทศกัมพูชีอาเซียนนั้นมีภิบาลไทยอาเซียนตระเตะดอกจ้ะบัดบัดขอบคุณลูกจุ่มเตียงในเพจตมานิตีเตเตลูกบันเดนเซนซารีขีมบัดสมคลายเต็นไปตกอากาศนี้จูบจมวยหนึ่งลูกรองชนจูบจมวยหนึ่งลูกหุ่นวันนั้นในเพจบันเดนิตีลูกบันเดนเซนซารีตาไทยหนึ่งอาจจำนั่งไอ้ได้ปีกาดาวประพฤติอำเภอแบบนี้ถอยตะบัดแต่อาจหนึ่งมีการริคุณโดยลูกจุ่มเตียงมุสกูบานรีพร้อมบังมินิบัดปัจจุบันนี้บริเวณสังเกตเมื่อปีขนมระบอบประเทศไทยก็กบงแต่เป็นมีนปัญหาได้ยังเคยแต่เจ้าลำนาระบอบยุบจนได้เงือบลางประชังจะบวยในรถทับิบาลได้ชมหาวทาเชียเชียชีเอ็มเอลนั่งวิจิตวิจิตรจะตายนั่งตึกดอกโก้ได้สายพี่ยึดตุนีกาหรือก็ชอลตายตึกดอกโก้ได้สายพี่ยปีฮ่องกงมาแต่เราได้ยุบจนอย่างนู้นกบงแต่เตรียมที่มีนกาทุกกับนายตำรงสถาบันประมาณทรัพย์ปากโดนรถทับปีบาลกายสมรูสพีเอจดาวรถทำมาโดยเอจดาวจังจังไห้ขนมสถานอภิบาลนี้ปุจิปรรถทับปีบาลไทยนั้นก็บารอมได้บารอมไกลโดยแต่รถทับปีบาลกัมพูชีบารอมจังไอ้ดิฉันให้บานเปลี่ยนใกล้สนญาจีเล็กนาฟีกิที่ถ้าถึงไม่ก็มาไอ้ประเทศจุดคางระบบล้วนนั้นคลายโดยติดตั้งในกรมได้ช่างอยู่ไม่รอดบ้านลูกบันเทิงเซนซารีเขียนบ้านเขียนหนึ่งลูกหนึ่งประตอดเมียนภาษาบินิเป็นบันเทิงติดนี่ปนกรณ์อากาศนี่เขียนบ้านซุ่มกรุบลีลูกในสนามได้ตามด่านกาบสายระบายยืงเลือระลึกที่อากาศคลายเส้นหายกิจสันตานีระบายยืงหนึ่งบันตอดติดจมูกหนึ่งลูกเซนซารีบันเทิงติดหายบันตอดปีกิจสันตานีจมูกหนึ่งลูกเซนซารียืงก่อนหนึ่งจูบจมูกหนึ่งลูกรุง